សំឡេងព្រះត្រៃបិដកខ្មែរបឋមបញ្ញាសកេបញ្ចាំងទីកៈវគ្គទំព័រ51នេសកញ្ចេសពាវតោកាយសនបិតកេនសុខេនអភោតាំងហោតេខានអរិយសៈភិក្ខវេបញ្ចាំងទីកាសៈសមាសមាធិសៈអយ៉ាងតតិយាភិវនីខានបុណចៈបរាំងភិក្ខវេភិក្ខុសុខសច្ចបហានាទុក្ខសច្ចបហានាបេចតថាងជានាងឧបសម្បជ្ជវិហារតេខានសោអិមមេវៈកាយ៉ាងបរិសុទ្ធេអ្នកចេតសាបរិយោទិតេអ្នកភរតវានិសិណោហោតេនិសកញ្ចេសពាវតោកាយសបរិសុទ្ធេអ្នកចេតសាបរិយោទិតេអ្នកអភោដាំងហោតេសយថាបិភិក្ខវេបរិសោអោទិតេអ្នកវដ្ឋេអ្នកសសីសាំងបរុបត្តវានិសិណោអាសនិសកញ្ចេសពាវតោកាយសអោទិតេអ្នកវត្ថេនអភោដាំងអាសអេវមេវៈខោភិក្ខវេភិក្ខុអិមមេវៈកាយាងបរិសុទ្ធេនៈនិសកញ្ចេសពាវតោកាយសបរិសុទ្ធេនៈចេតសោបរិយោទិតេនអភោដាំងហោតេខានអរិយសៈភិក្ខវេបញ្ចាំងទីកាសសមាសមាធិសអយ៉ាងចតុថោភិវនីខានបឋមបណ្ណសកបញ្ចាំងទីកវៈទំព័រ51ប្រទេសបន្តិចបន្តួចនៃកាយទាំងអស់របស់ភិក្ខុនោះឈ្មោះថាមិនបានផ្សព្វផ្សាយដោយសុខដែលគ្មានបិតិមិនមានឡើយក៏យ៉ាងនោះឯងខានមនាលភិក្ខុទាំងឡាយនេះជាវិធីចម្រើនសមាសមាធិដ៏ប្រសើរប្រកបដោយអង្គទី3ខានមនាលភិក្ខុទាំងឡាយមួយទៀតភិក្ខុព្រោះលះបង់សុខផងលះបង់ទុក្ខផងពេក៏បានដល់ចតុត្ថឈានខានភិក្ខុនោះអង្គុយផ្សាយទៅកាន់កាយនេះឯងដោយចិត្តដ៏បរិសុទ្ធផលផង់ប្រទេសបន្តិចបន្តួចនៃកាយទាំងអស់របស់ភិក្ខុនោះឈ្មោះថាមិនផ្សាយដោយចិត្តដ៏បរិសុទ្ធផងមិនមានឡើយមនាលភិក្ខុទាំងឡាយដូចជាបុរសយកសំពត់សស្អាតមកអង្គុយទទូអស់ទាំងក្បាលប្រទេសបន្តិចបន្តួចនៃកាយទាំងអស់របស់បុរសនោះឈ្មោះថាមិនផ្សាយដោយសំពត់សស្អាតមិនមានឡើយយ៉ាងណាមិញមនាលភិក្ខុទាំងឡាយភិក្ខុដែលអង្គុយផ្សាយទៅកាន់កាយនេះឯងដោយចិត្តដ៏បរិសុទ្ធផលផង់ប្រទេសបន្តិចបន្តួចនៃកាយទាំងអស់របស់ភិក្ខុនោះឈ្មោះថាមិនផ្សាយដោយចិត្តដ៏បរិសុទ្ធផលផង់មិនមានឡើយក៏យ៉ាងនោះឯងខានមនាលភិក្ខុទាំងឡាយនេះជាវិធីចម្រើនសមាសមាធិដ៏ប្រសើរប្រកបដោយអង្គទី4ខានសតន្តបិដកេអង្គុត្តរនិកាយយសបញ្ចកនិបាតោបញ្ចមោភិគោទំព័រ52ក្នុងបិដកលេខ44បុណចៈបរាំងភិក្ខវេភិក្ខុណាបច្ចវេខណនិមតាសុគហេតាំងថោតេសុមនៈសិកតាំងសោបធិរិតាំងសុបដិវិធាំងបញ្ញាយសិយថាបិភិក្ខវេអញ្ញោភិវាអញ្ញងបច្ចវេខយៈថេតោវានិសន្នាងបច្ចវេខយៈនិសន្នោវានិបន្នាងបច្ចវេខយៈអេវមេវៈខោភិក្ខវេភិក្ខុតោបច្ចវេខណនិមិតតាំងសុគហេតាំងហោតេសុមនៈសិកតាំងសោបធិរិតាំងសុបដិវិធាំង
បញ្ញាយៈខណ្ឌអរិយសៈភិក្ខវេបញ្ចាំងគិកសៈសមាសមាធិសៈអយ៉ាងបញ្ចមាភាវនាខណ្ឌអេវង្ភាវិតេខោភិក្ខវេភិក្ខុអរិយេបញ្ចាំងគិកេសមាសមាធិមហិអេវង្ពហុលៃកតេយសៈយសៈអភិញ្ញាសច្ចិកតនិយសៈធម្មសច្ចតាងអភិនន្នាមេតេអភិញ្ញាសច្ចិកិរិយាយៈតត្រៈតត្រេវៈសិខេតពាំងបាបុណាតេសតេសតេអាយតនេសេយថាបិភិក្ខវេឧទកៈមនិកោអធិរេថបិតោបុរោឧទកាសៈសមតតិកោកាកបយោតមេនាងពលៈវាបុរិសោយតោយតោអវតិយៈលយងមួយមួយអោចុចមួយមៈចុចមួយអវច្ចយៈខណ្ឌអកច្ឆយៈឧទកន្តេខណ្ឌសតន្តបិតោអង្គុត្រនិកាយបញ្ចកនិបាតបញ្ចមភិទំព័រ52មនីលភិក្ខុទាំងឡាយមួយទៀតបច្ចវេគណៈនិមិត្តភិក្ខុបានរៀនយកដោយល្អធ្វើទុកក្នុងចិត្តដោយល្អចងចាំដោយល្អយល់ច្បាស់ដោយល្អដោយបញ្ញាមនីលភិក្ខុទាំងឡាយដូចជាមនុស្សដទៃសម្លឹងមើលបុគ្គលដទៃឬអ្នកឈរសម្លឹងមើលអ្នកអង្គុយឬក៏អ្នកអង្គុយសម្លឹងមើលអ្នកដេកយ៉ាងណាមិញមនីលភិក្ខុទាំងឡាយបច្ចវេគណៈនិមិត្តភិក្ខុបានរៀនយកដោយល្អធ្វើទុកក្នុងចិត្តដោយល្អចងចាំដោយល្អយល់ច្បាស់ដោយល្អដោយបញ្ញាក៏យ៉ាងនោះឯងមនីលភិក្ខុទាំងឡាយនេះជាវិធីចម្រើនសមាសមាធិដ៏ប្រសើរប្រកបដោយអង្គទី5ខណ្ឌមនីលភិក្ខុទាំងឡាយកាលបើសមាសមាធិដ៏ប្រសើរប្រកបដោយអង្គ5ដែលភិក្ខុចម្រើនហើយយ៉ាងនេះធ្វើឲ្យចម្រើនហើយយ៉ាងនេះភិក្ខុបង្អោនចិត្តទៅរកធម៌ណាណាដែលគួរធ្វើឲ្យជាក់ច្បាស់ដោយអភិញ្ញាកាលបើមានហេតុមានទំនងរមែងដល់នៅសេចក្តីជាក់ច្បាស់ក្នុងធម៌នោះដោយការធ្វើឲ្យជាក់ច្បាស់ដោយអភិញ្ញាមនីលភិក្ខុទាំងឡាយដូចជាពីងទឹកដែលពេញដោយទឹកពេញស្មើវងក្រចកបើកបិទនឹងមាត់ល្មមសត្វក្អែកអោនផឹកបានដែលគេតម្កល់ទុកលើជើងទ្របុរសដែលមានកម្លាំងលើករំកិលពីងទឹកនោះទៅក្នុងទីណាណាតើទឹកក៏បីដោយតាមមកបានដែរឬខាន់បឋមបណាសកេបញ្ចាំងគិកវៈគោទំព័រ53អេវង្គភន្តេអេវមេវៈខោភិក្ខវេភិក្ខុអេវង្គភាវិតេអរិយេបញ្ចាំងគិកេសមាសមាធិមហិអេវង្គពហុលេកតេយសសយសអភិញ្ញាសច្ចិករណិយសធម្មសច្ចតាងអភិនន្នាមេតេអភិញ្ញាសច្ចកិរិយាយៈតត្រៈតត្រេវៈសខេភពតាំងបាបុណាតេសតេសតេអាយតនេខណ្ឌសេយថាបិភិក្ខវេសមេភូមិភិក្ខេបោខរណៃតុរសាអាលិប្យធិបុរាឧទកាសៈសមៈតតិកាកាកបិយាតមេនាងពលៈវាបុរិសោយតោយតោអាលឹងមុញ្ជយៈអកេឆយៈឧទកន្តេខណ្ឌអេវង្គភន្តេខណ្ឌអេវមេវៈខោភិក្ខវេភិក្ខុអេវង្គភាវិតេអរិយេបញ្ចាំងគិកេសមាសមាធិមហិអេវង្គពហុលៃកតេយសសយសអភិញ្ញាសច្ចិករណិយសធម្មសច្ចតាំងអភិនន្នាមេតេអភិញ្ញាសច្ចិកិរិយាយៈតត្រៈតត្រេវៈសខេភពតាំងបាបុណាតេសតេសតេអាយតនេខណ្ឌប
្រធម្មបណ្ណាសកៈបញ្ចាំងគិកៈវៈទំព័រ53បើពុទ្ធព្រះអង្គដ៏ចម្រើនក៏បីដោយតាមមកបានខណ្ឌមនាលភិក្ខុទាំងឡាយសិក្ដីនេះក៏ដូច្នោះដែរការបើសមាសមាធិដ៏ប្រសើរប្រកបដោយអង្គ5ភិក្ខុបានចម្រើនហើយយ៉ាងនេះធ្វើឲ្យច្រើនហើយយ៉ាងនេះភិក្ខុបង្អល់ចិត្តទៅរកអារម្មណ៍ណាណាដែលគួរធ្វើឲ្យជាក់ច្បាស់ដោយអភិញ្ញាការបើមានហេតុមានទំនងរមែកតនៅសេចក្តីជាក់ច្បាស់ក្នុងធម៌នោះនោះដោយការធ្វើឲ្យជាក់ច្បាស់ដោយអភិញ្ញាខណ្ឌមន្ទិលភិក្ខុទាំងឡាយមួយទៀតដូចជាស្រះបោខរណីក្នុងភូមិភាគដ៏ស្មើមានជ្រុង4មានភ្លឺព័ទ្ធជុំវិញជាស្រះពេញដោយទឹកពេញស្មើវងក្រចកបើកបិទនឹងមាត់ល្មមសត្វក្អែកអោនផឹកបានបរោះអ្នកមានកម្លាំងនឹងបើកនៅភ្លឺនោះចេញត្រង់កន្លែងណាណាតើទឹកក៏បីហូរចេញទៅបានដែរឬខានបបិទ្ធព្រះអង្គដ៏ចម្រើននឹងហូរចេញទៅបានខានមនាលភិក្ខុទាំងឡាយសេចក្តីនេះក៏ដូច្នោះដែរកាលបើសមាសមាធិដ៏ប្រសើរប្រកបដោយអង្គ5ភិក្ខុបានចម្រើនហើយយ៉ាងនេះបានធ្វើឲ្យច្រើនហើយយ៉ាងនេះភិក្ខុបង្អោនចិត្តទៅរោគធរណាណាដែលគួរធ្វើឲ្យជាក់ច្បាស់ដោយអភិញ្ញាកាលបើមានហេតុមានទំនងក៏រមែងដល់នៅសេចក្តីជាក់ច្បាស់ក្នុងធរនោះនោះដោយការធ្វើឲ្យជាក់ច្បាស់ដោយអភិញ្ញាខណ្ឌសតន្តបិដកេអង្គុត្តរនិកាយយសៈបញ្ចកនិបាតោបញ្ចមោភិគោទំព័រ54សយថាបិភិក្ខវេសភូមិយ៉ាងបាទុមមហាបថេអាចិញ្ញរថោយុត្តាអសថេតោអោសតបតោទូលេខយើងមួយមួយអោចុច1ឧស្ថេស្តបតោទូខណ្ឌមគ្គចុច1អោធគ្គបតោទូខណ្ឌមានបន្ទាត់ក្រោមនេះបាលីប៉ុណ្ណេះតមេនាងតខោយោគាចរិយាអសតេមមសារថេអភិរុហិតវាវាមេអ្នកហថេអ្នករស្មិយោកហេតវាតៈខេនេអ្នកហថេអ្នកបតោទាំងកហេតវាយេនិច្ឆកាំងយតិច្ឆកាំងសារិយបិបច្ចាសារិយបិអេវមេវៈខោភិក្ខវេភិក្ខុអេវង្ភាវិតេអរិយេបញ្ចាំងគិកេសមាសមាធមហិអេវង្ពហុលៃកតេយសៈយសៈអភិញ្ញាសច្ចិកិរិយសៈធម្មសច្ចតាំងអភិនន្ទាមេតេអភិញ្ញាសច្ចិកិរិយាយៈតត្រតត្រេវៈសក្ខិភវតាំងបាបុណាតេសតិសតិអាយតនេខានសោសច្ចេអកង្ខតេអនេកវិហេតាំងអតិវិធាងបច្ចនុភវយាងឯកោបិហុទ្វាពហុធិអសង្ខពេយាវៈប្រមឡោកាបេកាយេនវសង្ខវតិយន្តេតត្រតត្រេវៈសិខេតាពាំងបាបុណាតេសតិសតិអាយតនេខានសតន្តបិដកអង្គុត្តរនិកាយបញ្ចកនិបាតទំព័រ54មនាលភិក្ខុទាំងឡាយមួយវិញទៀតដោយរត់សេះជាអាចិន័យដែលគេទឹមបញ្ឈរទប់ក្នុងផ្លូវធំ4មានផែនដីរៀបស្មើតែមានរំពាត់ផ្គងទប់នាយសារថីអ្នកទូមានសេះជាអាចារ្យអ្នកបង្ហាត់សេះស្ទាត់វៀងវៃឡើងកាន់រត់នោះយកដៃឆ្វេងកាន់ខ្សែដៃស្ដាំកាន់រំពាត់ហើយបោទៅមុខក្ដីបោរត់មកក្រោយក្ដីតាមផ្លូវណាណាដែលគេប្រាថ្នាយ៉ាងណាមិញ
មនាលភិក្ខុទាំងឡាយកាលបើសមាសមាធិដ៏ប្រសើរប្រកបដោយអង្គ5ដែលភិក្ខុចម្រើនហើយយ៉ាងនេះធ្វើឲ្យចម្រើនហើយយ៉ាងនេះភិក្ខុបង្អោនចិត្តទៅរកធម៌ណាណាដែលគួរធ្វើដល់ឲ្យជាក់ច្បាស់ដោយអភិញ្ញាការបើមានហេតុមានទំនងរមែងដល់នៅសេចក្តីជាក់ច្បាស់ក្នុងធម៌នោះនោះដោយការធ្វើឲ្យជាក់ច្បាស់ដោយអភិញ្ញាក៏យ៉ាងនោះឯងខណ្ឌបើភិក្ខុនោះប្រាថ្នាថាសូមឲ្យអាត្មាអញបានសម្រេចអិទ្ធិវិធញ្ញាណច្រើនប្រការគឺអាត្មាអញម្នាក់ឯងនិមិត្តខ្លួនឲ្យបានច្រើនអ្នកក៏បានពេលអាត្មាអញក៏បីធ្វើអំណាចឲ្យប្រព្រឹត្តទៅដោយកាយដរាបដល់ព្រហ្មលោកក៏បានកាលបើមានហេតុមានទំនងភិក្ខុនោះរមែងបានដល់នៅសេចក្តីជាក់ច្បាស់ក្នុងអិទ្ធិវិធញ្ញាណនោះនោះខណ្ឌទំព័រលេខ55បឋមបណ្ណាសកេបញ្ចាំងគិកវៈគោសោសច្ចេអកង្ខតិទពាយៈសោតធាតុយាវិសុទ្ធិយៈបេយេតូរេសន្តិកេចាតេតត្រតត្រេវៈសិខេខបតាំងបាបណាតេសតេសតេអាយតនេខានសោសច្ចេអកង្ខតិបរសតានិងបរពកលានិងចេតសាចេតោបរិច្ចបជានិយាងសារីកាំងវាចិត្តាំងសារីកាំងចិត្តន្តេបជានិយាងបេអវិមតាំងវាចិត្តាំងអវិមតាំងចិត្តន្តេបជានិយន្តេតត្រតត្រេវៈសិខេភពតាំងបាបណាតេសតេសតេអាយតនេខានសោសច្ចេអកង្ខតេអនេកវិហេតាំងពុពេនិវាសាំងអនុសរិយាងសិយថៃទាំងអេកាំងបេជាតាំងធ្វេបេជាតិយោបេអេតេសាការាងសឧទេសាងអនេកវិហេតាំងពុពេនិវាសាំងអនុសរិយាន្តេតត្រតត្រេសខេភពតាំងបាបណាតេសតេសតេអាយតនេខានសោសច្ចេអកង្ខតេទពេនិចខោណាវិសុទ្ធិហេនេអតកន្តមនុសកេនបេយថាកម្មុបកេសតេបជានិយន្តេតត្រតត្រេវៈសិខេភពតាំងបាបណាតេសតេសតេអាយតនេខានបឋមបណ្ណសកបញ្ចាំងគិកវៈទំព័រ55បើភិក្ខុនោះប្រាថ្នាថាសូមឲ្យអាត្មាអញមានសោតធាតជាទិព្វពេឬសម្លេងឆ្ងាយក៏បានចិត្តក៏បានកាលបើមានហេតុមានទំនងភិក្ខុនោះរមែងដល់នៅសេចក្តីជាក់ច្បាស់ក្នុងសោតធាតនោះនោះខានបើភិក្ខុនោះប្រាថ្នាថាសូមឲ្យអាត្មាអញកំណត់ដឹងចិត្តរបស់សត្វដតីបុគ្គលដតីដល់ចិត្តវងកញ្ចក់បើកបិទរបស់ខ្លួនគឺចិត្តប្រកបដោយរាគៈក្តីក៏ដឹងច្បាស់ថាចិត្តប្រកបដោយរាគៈពេចិត្តមិនតន់រួចស្រឡះក្តីកិលេសក្តីចិត្តមិនតន់រួចស្រឡះរួចចិត្តមិនតន់រួចស្រឡះចាកកិលេសក្តីក៏ដឹងច្បាស់ថាចិត្តមិនតន់រួចស្រឡះចាកកិលេសកាលបើមានហេតុមានទំនងភិក្ខុនោះរមែងតល់នៅសេចក្តីជាក់ច្បាស់ក្នុងបរចិត្តវិជ្ជានោះនោះខានបើភិក្ខុនោះប្រាថ្នាថាសូមឲ្យអាត្មាអញរលឹកឃើញនៅពុព្វេទិវាច្រើនប្រការគឺរលឹកបានមួយជាតិខ្លះពីរជាតិខ្លះពេក៏បីរលឹកឃើញនៅពុព្វេទិវាច្រើនប្រការព្រមទាំងអាការៈព្រមទាំងឧទេសដោយប្រការដូច្នេះកាលបើមានហេតុមានទំនងភិក្ខុនោះរមែងបានដល់នៅសេចក្តីជាក់ច្បាស់ក្នុងពុព្វេទិវាសាសញ្ញាណនោះនោះខណ្ឌ
បើភិក្ខុនោះប្រាថ្នាថាសូមឲ្យអាត្មាអញមានទិព្វចក្ខុដ៏បរិសុទ្ធកន្លងហួសចក្ខុរបស់មនុស្សធម្មតាពេក៏បីដឹងច្បាស់នៅពួកសត្វដែលអន្ទូលទៅតាមកម្មការបើមានហេតុមានទំនងភិក្ខុនោះរមែងបានដល់នៅសេចក្តីជាក់ច្បាស់ក្នុងទិព្វចក្ខុញាណនោះខណ្ឌសតន្តបេតកេអង្គុត្តរនិកាយសច្ចបញ្ចកនិបាតោបញ្ចមោភិក្ខុទំព័រ56សោសច្ចេអកង្ខតេអាសវានាំងខយាអនាសវាំងចេតោវិមុតតាំងបញ្ញាវិមុតតាំងតថេវៈធម្មេសយ៉ាងអភិញ្ញាសច្ចកត្វាឧបសម្បច្ចៈវិហរិយន្តេតត្រតត្រេវៈសក្ខេថប្រតាំងបាបុណាតេសតេសតេអាយតនេតេខានខ្សែរឿងទី29បញ្ចមេភិក្ខវេចង្កមេអានិសង្សាខានកតមេបញ្ចកខានអធិយៈខមោហោតេបធិយៈខមោហោតេអបាពាធោហោតេអសតាំងបៃតេខាយិតាំងសាយិតាំងសមាបរិណាមៀងកេឆតេចង្កមាធិកតោសមាធិចរដ្ឋិតិកោហោតិខណ្ឌអិមេខោភិក្ខវេបញ្ចចង្កមេអានិសង្សាតិខណ្ឌខ្សែរឿងទី30អេកាំងសមិយ៉ាងភិក្ខវេកោសលេសោចារិកាំងចរមេដោមេហតាភិក្ខុសង្ឃេអ្នកសត្ថេញយេអ្នកអិច្ឆានិងកលាំងនាមកោសលានិង5មេណៈគីមោតតយវសរិខណ្ឌតត្រសុទាំងភគ្គវាអិច្ឆានិងកលេវិហរតេអិច្ឆានិងកលៈវណ្ណសន្តេខានសតន្តបិដកអង្គុត្រនិកាយបញ្ចកនិបាតបញ្ចមភិកបិដកខ្មែរខ្សែទី44ទំព័រ56បើភិក្ខុនោះប្រាថ្នាថាសូមឲ្យអាត្មាអញបានធ្វើឲ្យជាក់ច្បាស់សម្រេចនៅចេតោវិមុតនិងបញ្ញាវិមុតដែលជាធម៌មិនមានអាសវៈព្រោះអស់ទៅនៃអាសវៈដោយប្រាជ្ញាដ៏ឧត្តមលើខ្លួនឯងក្នុងបច្ចុប្បន្នការបំមានហេតុមានទំនងភិក្ខុនោះរមែងបានដល់នៅសេចក្តីជាក់ច្បាស់ក្នុងអាសវៈខយញ្ញាណនោះខានខ្សែរឿង29មនាលភិក្ខុទាំងឡាយអានិសង្ឃក្នុងការចង្ក្រមនេះមាន5យ៉ាងខានអានិសង្ឃ5យ៉ាងតើអ្វីខ្លះខានគឺជាអ្នកអត់ធន់ក្នុងដំណើរផ្លូវឆ្ងាយមួយអត់ធន់ក្នុងការព្យាយាមមួយមិនមានជំងឺមួយភោជនដែលបរិភោគផឹកទំពាស៊ីលិតភ្លុកហើយរមែងរលួយដោយស្រួលមួយសមាធិដែលកើតអំពីការចង្ក្រមរមែងតាំងនៅអស់កាលយូរមួយខណ្ឌមនាលភិក្ខុទាំងឡាយអានិសង្ឃក្នុងការចង្ក្រមមាន5យ៉ាងនេះឯងខណ្ឌខ្សែរឿងទី30សម័យមួយព្រះដ៏មានព្រះភិក្ខុទ្រង់ពុទ្ធដំណើរទៅកាន់ចរិតក្នុងដែនកោសលជាមួយនឹងភិក្ខុសង្ឃច្រើនអង្គក៏បានស្ដេចទៅដល់ព្រាហ្មណៈព្រាហ្មឈ្មោះអិច្ឆានិងកលៈរបស់អ្នកដែនកោសលខានតាមដំណឹងថាព្រះមានព្រះភិក្ខុទ្រង់សម្រេចអរិយាបថក្នុងដងព្រៃអិច្ឆានិងកលៈចិត្តស្រុកឈ្មោះអិច្ឆានិងកលៈនោះខានតថមបណ្ណាសកេបញ្ចកង្គិកវគ្គោទំព័រ57អសោសង្ខោអិច្ឆានិងកលោនិងកលៈកាប្រមណៈកហបតេកា
សមណោខលុភូកោតមោសក្យពតោសក្យកុលាបពជីតោអិឆាណង្កលៀងអនុបតោអិឆាណង្កលេវិហារតេអិឆាណង្កលៈវណ្ណសន្តិខានតាំងខោបណភវន្តាំងកោតមាំងអេវង្កលយានោកតេសត្តោអភគតោអិតិបិសោភគវិអរហង្គសមាសੰពុទ្ធោវិជាចរណសម្បន្នោសកតោលោកវិទូអនុត្តរោបរិសត្យមសារថេសត្តហាទេវមនុស្សានាំងពុទ្ធោភគវិសោអិមាំងលោកាំងសតេវកាំងសមារកាំងសប្រមកាំងសសមណៈ5មនង្បច្ចាំងសតេវមនុស្សាំងសយ៉ាងអភញ្ញាសច្ចកត្វាបវេតិតេសោធម្មាំងទេសេតេអតិកល្យាណាំងមេឆេកល្យាណាំងបរិយោសានកល្យាណាំងសាថាំងសព្យញ្ញញ្ញាំងកេវលៈបរិពន្នាំងបរិសុទ្ធាំងប្រមិច្ចលិយាំងបកាសេតេបឋមបណាសកៈបញ្ចាំងគិកវៈទំព័រ57ពួកព្រាមនិងកហបតីអ្នកស្រុកអិឆានិងកលៈបានលើកដំណឹងថាព្រះសមណគោតមជាសក្យៈបុត្រចេញចាកសក្យៈត្រកូលទៅទ្រង់ព្រះភ្នោះឥឡូវនេះស្ដេចមកដល់ស្រុកអិឆានិងកលៈគង់នៅក្នុងដងព្រៃអិឆានិងកលៈជិតស្រុកអិឆានិងកលៈខណ្ឌកតិស័ព្ទដល់ពិរោះខ្ចោខ្ចាយសុសាយចំពោះព្រះគោតមដល់ចម្រើននោះយ៉ាងនេះថាព្រះដ៏មានព្រះភិអង្គនោះជាអរហន្តទ្រង់ត្រាស់ដឹងនូវញាយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គទ្រង់បរិបូរដោយវិជ្ជានិងចរណៈទ្រង់មានដំណើរល្អទ្រង់ជ្រាបច្បាស់នៅត្រៃលោកទ្រង់ប្រសើរដោយសីលាធិគុណរកបុគ្គលណាស្មើគ្មានទ្រង់ទូមាននៅបរោះដែលគួរទូមានទ្រង់ជាគ្រូនៃទេវតានិងមនុស្សទាំងឡាយទ្រង់ត្រាស់ដឹងនូវអរិយសច្ចធម៌ទ្រង់លែងវល់ត្រឡប់មកកាន់ភពថ្មីទៀតព្រះអង្គទ្រង់ធ្វើឲ្យជាក់ច្បាស់ពងកញ្ចក់នៅព្រះនិព្វានបាត់ដោយប្រាជ្ញាដ៏ឧត្តមដោយព្រះអង្គហើយញ៉ាំងលោកនេះព្រមទាំងទេវលោកមេរលោកព្រហ្មលោកញ៉ាំងពពុះសត្វព្រមទាំងសមណៈនិងព្រាហ្មទាំងមនុស្សជាសម្មតិទេពនិងមនុស្សដ៏សេះឲ្យបានត្រាស់ដឹងព្រះអង្គសម្ដែងធម៌មានលំអបត់ដើមបត់កណ្ដាលនិងបត់ចុងព្រមទាំងអត់និងព្យញ្ជនៈទ្រង់ប្រកាសនៅព្រហ្មចរិយធម៌ដ៏បរិសុទ្ធបរិបូរណ៍ពេញលេញទាំងអស់សតន្តបិដកេអង្គុត្តរនិកាយសៈបញ្ចកនិបាតោទំព័រ58សាធុខោបណៈតថារូបានាំងអរហតាំងទេសនាំងហោតិតិអថខោអិឆានាំងកលកាព្រះមណកហបតិកាតាសារតយាអច្ឆយេនៈបហូតាំងខាតនិយ៉ាងភូចនិយ៉ាងអតិយៈយេនៈអិឆានិងកលៈវនៈសន្ដូតេនុបសង្កមង្សឧបសង្កមិត្វាបហិទ្ធវិរកោថកេអថាំងសោអចាសតិមហាសតិខន្តេនៈខោបណៈសមយេនៈអាយស្មានាគិតោភគវតាឧបត្ថាកោហោតេខានអថាខោភគវិអយៈសមន្តังនិយគិតังអមន្តេសេកេបណតេនិយគិតាអោចាសតិមហាសតិកេវតាមញ្ញេអច្ឆេវិឡោបេតៃតេខានអេតេភន្តេអិឆាណង្កលកាព្រាហ្មណកហបតេកាបហូតังខាតនិយ៉ាងភូចនិយ៉ាងអតិយៈបហិទ្ធវិរកោថកេថេតា
ភគវន្តញ្ញេវៈអតិសភិក្ខុសង្ខញ្ចាតិខណ្ឌសតន្តបិដកអង្គុត្តរនិកាយបញ្ចកនិបាតក៏ដំណើរដែលបានជួបប្រទះព្រះអរហន្តទាំងឡាយមានសភាពយ៉ាងនោះជាការប្រវេពេកណាស់ខណ្ឌគ្រាកាលកន្លងរាត្រីនោះទៅពួកព្រាហ្មណ៍និងកហបតីអ្នកស្រុកអេឆាននិងកលៈនាំយកខាទនិយៈភោជនិយាហាដ៏ក្រាស់ក្រែលចូលសំដៅទៅឯដងព្រៃអេឆាននិងកលៈនោះចូលទៅដល់ហើយក៏ឈរស្រែកហូនិយាយខ្លាំងនៅខាងក្រៅខ្លោងទ្វារខានគាត់ជួនសម័យនោះព្រះនាគិតៈដ៏មានអាយុលោកនៅជាឧបថៈព្រះដ៏មានព្រះភិក្ខុខានវេលានោះព្រះដ៏មានព្រះភិក្ខុទ្រង់ត្រាស់សួរព្រះនាគិតៈដ៏មានអាយុថាមនាគិតៈចុះពួកណាស្រែកហូនិយាយឮខ្លាំងម្ល៉េះហាក់ដូចព្រានត្រីដណ្ដើមត្រីគ្នាខានព្រះនាគិតៈដ៏មានអាយុក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនពួកព្រាហ្មណ៍និងកហបតីអ្នកស្រុកអេឆាននិងកលៈនោះនាំយកខាទនិយៈភោជនិយាអាហារដ៏ក្រាស់ក្រែលមកឧទ្ទិសចំពោះព្រះអង្គចំពោះភិក្ខុសង្ឃឈរចាំនៅខាងក្រៅខ្លោងទ្វារខណ្ឌបឋមបណ្ដាសតេបញ្ចង្គិកវគ្គោទំព័រ59នាគិតសយេនសមាគមាំងមេចមយាយសោយោខោនាគិតអ្នកយិមាសៈនេខមៈសុខាសៈបវិវេកសុខាសៈឧបសមៈសុខាសៈសម្ពោធៈសុខាសៈនិកាមលិភីអាសៈអកិច្ចលិភីអាកសិរលិភីយសាហង្នេខមៈសុខាសៈបវិវេកសុខាសៈឧបសមៈសុខាសៈសម្ពោធៈសុខាសៈនិកាមលិភីអកិច្ចលិភីអាកសិរលិភីសោលេខយក1ឲ្យចុច1សោតាំងខណ្ឌមគ្គចុច1សោហាងខណ្ឌមលហៈសុខាំងមិទ្ធៈសុខាំងលាភសការៈសិលោកៈសុខាំងសាទិយយាតិខណ្ឌអធិវាសេតុទីនិភន្តេភគវាអធិវាសេតុសុខេតាអធិវាសនៈកាឡោទីនិភន្តេភគវៈតោយេនយេនេវៈទីនិភន្តេភគវាកមិសតេតន្និនិវៈភវិសន្តេប្រមណកិហបតេកានេកមិជេវៈជាអ្នកបតិយចសយថាបិភន្តេថលលផសិតកេទេវិបសន្តេបឋមបណ្ហសកៈបញ្ចង្គិកវៈទំព័រ59ព្រះដ៏មានព្រះភិក្ខុត្រាស់ថាមនាលនាគិតៈតថាគតសូមកុំឲ្យជួបប្រសពនឹងយុសបរិវាទាំងយុសបរិវាក៏សូមកុំឲ្យជួបប្រសពនឹងតថាគតមនាលនាគិតៈបុគ្គលណាមិនបានដូចប្រាថ្នាមិនបានដល់ងាយមិនបានដល់ស្រួលទៅនេខមៈសុខវងក្រចកបើកបិទសុខក្នុងភ្នោះបវិវេកសុខវងក្រចកបើកបិទសុខក្នុងសេចក្តីស្ងប់ស្ងាត់ឧបសមៈសុខវងក្រចកបើកបិទសុខក្នុងសេចក្តីស្ងប់ស្ងប់បាត់សម្ពោធិសុខវងក្រចកបើកបិទសុខក្នុងការត្រាស់ដឹងដូចជានេខមៈសុខបវិវេកសុខឧបសមៈសុខសម្ពោធិសុខដែលតថាគតធ្លាប់បានដូចប្រាថ្នាបានដល់ងាយបានដល់ស្រួលបុគ្គលនោះឯងរមែងត្រេកអរចំពោះសេចក្តីសុខក៏ខ្វក់សុខក្នុងការដេកលក់សុខក្នុងលៀបសការៈនិងសេចក្តីសរសើរខានព្រះនាគិតៈក្រាបបង្គំទូលថា
បបុតព្រះអង្គដ៏ចម្រើនឥឡូវនេះសូមព្រះដ៏មានព្រះភិក្ខុទទួលនិមន្តសូមព្រះសគុតទទួលនិមន្តចុះបបុតព្រះអង្គដ៏ចម្រើនកាលនេះជាកាលគួរព្រះអង្គនឹងទទួលហើយបបុតព្រះអង្គដ៏ចម្រើនបើព្រះមានព្រះភិក្ខុនឹងស្ដេចទៅក្នុងទីណាណាក្នុងកាលឥឡូវនេះក៏គង់ពួកព្រាហ្មណ៍និងកហបតីនៅក្នុងនិគមក្តីនៅក្នុងជនបទក្តីនឹងនាំគ្នាតាមទៅក្នុងទីនោះនោះមិនខានបបុតព្រះអង្គដ៏ចម្រើនដូចជាភ្លៀងមានដំណក់ទឹកដ៏ថ្លោសកាលបង្អុលចុះមកទំព័រលេខ60កុតសតន្តបដកេអង្គុត្តរនិកាយយសៈបញ្ចកនិបាតោបញ្ចមោភិគោយថានិន្នងឧទកានិបវត្តន្តិអិមមេវៈខោភន្តិយេនយេនេវទានិភគវាកមិសតិតន្និន្ទាវៈភវិសន្តិព្រាហ្មណកហបតិកានេកមីជេវៈជាអ្នកបតិចៈខន្តាំងកេសហេតុខន្តថាហិភន្តិភគវតោសិលបញ្ញានន្តិខន្តមេហង្គនេកិតសាយេនៈសមាគមាំងមេចមយេយសោយោខោនេកិតអ្នកមិសនេខមៈសុខាសៈបវិវេកសុខាសៈឧបសមៈសុខាសៈសម្ពោធៈសុខាសៈនិកាមលិភីអសៈអកិច្ចលិភីអកសិរលិភីយសាហង្គនេកមៈសុខាសៈបវិវេកសុខាសៈឧបសមៈសុខាសៈសម្ពោធៈសុខាសៈនិកាមលិភីអកិច្ចលិភីអកសិរលិភីសោមលហសុខังមិទ្ធសុខังលិភសការៈសិលោកសុខังសាទិយយៈខន្ធទំព័រលេខ60កុតសតន្តបៃដកអង្គុត្តរនិកាយបញ្ចកនិបាតទឹកទាំងឡាយដែលហូរចាក់ទៅរកទីទំនាបយ៉ាងណាមិញបបុតព្រះអង្គដ៏ចម្រើនបើព្រះដ៏មានព្រះភិក្ខុនឹងស្ដេចទៅក្នុងទីណាណាក្នុងកាលឥឡូវនេះក៏គង់ពួកព្រាហ្មណ៍និងកហបតីនៅក្នុងនិគមក្តីនៅក្នុងជនបទក្តីនឹងនាំគ្នាតាមទៅក្នុងទីនោះមិនខានក៏យ៉ាងនោះឯងខានដំណើរនោះព្រោះហេតុអ្វីខានបបុតព្រះអង្គដ៏ចម្រើនព្រោះព្រះអង្គមានសិលនិងប្រាជ្ញាខានព្រះដ៏មានព្រះភិក្ខុទ្រង់ត្រាស់ទៀតថាមនាលនាគិតៈតថាគតសូមកុំឲ្យជួបប្រសពនឹងយុសសបរិវារទាំងយុសសបរិវារក៏សូមកុំឲ្យជួបប្រសពនឹងតថាគតមនាលនាគិតៈបុគ្គលណាមិនបានដូចប្រាថ្នាមិនបានដល់ងាយមិនបានដោយស្រួលនៅនេខមៈសុខបវិវេកសុខឧបសមៈសុខសម្ពោធិសុខដូចជានេខមៈសុខបវិវេកសុខឧបសមៈសុខសម្ពោធិសុខដែលតថាគតធ្លាប់បានដោយប្រាថ្នាបានដោយងាយបានដោយស្រួលបុគ្គលនោះឯងរមែងត្រេកអរចម្ពោះសេចក្តីសុខក៏ខ្វក់សុខក្នុងការដេកលក់សុខក្នុងលៀបសការៈនិងសេចក្តីសរសើរខាន់